អូយអូនបងហើយគេមកឯងមកកពតមកហូបតរេនឥឡូវមិនមកហូបខ្នោយយ៉ាង អត់មកអត់ញ៉ងនិយាយនឹកអើយណៅមកអូនអាអូនវាអត់មកមកមកនេះរាប់10គីឡូមករាប់100គីឡូពេលណាមកម៉ៃមកមកមកបូតមួយខ្ញុំដល់បានទៅរៀនអូមកឥឡូវមានណាយកអាឯងលៀនទៅរៀនឡើងញាក់ណាច់ញាក់ណោមឲ្យឯងណៅញៀវមកណៅមក ឥឡូវហូបតរេនអត់បានហូបតរេនទេហូបខ្នោវិញ អូណៅញាក់ណាច់ហ្នឹង ហើយមកគ្នាម្នាក់មកដល់ថ្នាក់ហូបដីរាប់សិបគីឡូហើយមកដល់ហូបខ្នោនេះ មកឡើង3 4 5នាក់ដល់4 5គេនេះអូនអូនដល់ហ្នឹងដល់អារៀនហើយទៅមានណា ជាការខ្នោ អនអនអន ចូលហ្នឹងនឹងខ្នោតរេន អេ អូនេះខ្នោតរេនហូបនេះខ្នោតរេន បងអានឹកអើយ ជាតិជាតិ នឹកអើយណៅអេវមក ចុះអីប្អូននាំហូបខ្នោតរេននេះដំបង អ៊ីនេះរាប់រយគីឡូមកញ៉ែឆ្នាំទៅមកនេះមកមិនងាងារអ្នកមួយណាងាងារម្ដង បាយស្អាតមកច្បាស់ថាមកហូបខ្នោតរេន តាហ្នឹងខ្នោតរេនត្រូវឯតាបង បាយលឺតរេនតរេន ដូចគ្នាតា ណៅអេវមក បងឯងស្ដាប់អត់បានបងឯងឮតែតរេនតរេនចឹងក្រោយតែហ្នឹងខ្នោតរេនមកគេត្រូវឯតាបងតែបងឯងស្ដាប់អាអាចុងក្រោយឮតរេនតរេនត្រូវអត់ អត់ញ៉ាំណូមកមកនឹងងាងារមកណូអ៊ីអ៊ុនមកណូនោះឲ្យតែប្រែបអីមកណូនេះមកញ៉ាំណែមេញ៉ាំញ៉ៃមក ឥឡូវមកចការខ្នល់បណ្ដោយ អាអន ហូបទៅបង ជាតិ ខ្នោ ជាតិ ដល់អាតរេនដូចគ្នា អាហ្នឹងនឹងខ្នោតរេនមិនស្ដាប់ច្រឡំខ្លួនឯងតា អូអាចអាច ហើយនេះស្ដាប់ច្រឡំខ្លួនឯងឥឡូវចេះអាយដលស្ដាប់ច្រឡំខ្លួនឯងទេខ្ញុំប្រាប់ថាមកហូបខ្នោតរេន ហ្នឹងហើយ តរេនតន់ទុំឯខែហ្នឹងហ៎ ត្រូវហើយហើយនឹងមានមានខុសណាបងខ្នោហ្នឹងខ្នោគេហៅខ្នោតរេន មើលពណ៌ដូចពណ៌តរេននេះពណ៌លឿនគ្នាទៀត នឹងអោណោនេះអញ្ចឹង ហ្នឹងហើយ នឹងអីបតថ្ងៃនេះញ៉ាំឡាក់នេះ ហើយមកដល់ម៉ោងប៉ុន្មាននេះ ឥឡូ ម៉ោង វភូមិអីភូមិអីអឺលើភូមិចាស់ចកាបាត់ទេលើភូមិភូមិអីគេ ព្រៃព្រៃពពីភូមិព្រៃពាយ ជើងភ្នំជើងភ្នំស្អាតហ្នឹង នោះយូអាងកំអូនឥឡូវយើងមកដល់នឹកនេះអាងកំអូនហើយមកបងប្អូនញ៉ាំអូបកណោនេះមិនណាញ៉ាំអូបតរៀនអីនេះមកហូបកណោតរៀនដូចខ្ញុំហ្នឹងហើយអូ ខ្ញុំចាំកុំចាញ់បោកគេខ្ញុំ អូមិនងាញ់នេះងាញ់មក ខ្ញុំចាញ់ កណោអូចមិនអត់លេងអូចមិនអត់លេងមិនមើលអត់មក នៅពីផ្លែទៀត មើលដើមខ្នោបង មួយដើមពីរដើមបី ចំការខ្នោហើយនំគ្នាមកហូបតរៀនត្រូវហើយបងខ្នោតរៀន អូខេអរគុណយើងបងប្អូនបាទបងប្អូន fan fan អាយដលអស់នេះបើចង់ អត់បាន ចង់ អានេះ តរេន ឡោចកាត់មកអានេះអានេះ មុននឹងហូបតរៀនសិក្សាឲ្យច្បាស់ មើល